បាទសួស្តីបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទចឹងសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមក review លម្អិតបន្ថែមពាក់ព័ន្ធជាមួយនឹងការរកលុយនៅលើ browser មួយដែលមានឈ្មោះថា Cryptotab Browser បាទចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានដឹងពីរបៀបនៃការចុះឈ្មោះជាមួយនឹង browser មួយនេះទេបងប្អូនទាំងគ្នាអាចចូលទៅមើល link ដែលខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំតតែម្ដងពាក់ព័ន្ធជាមួយនឹងការចុះឈ្មោះនិងដំឡើង browser នេះមកលើទូរស័ព្ទដៃរបស់យើងបាទចូលឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាកំពុងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំណាបាទសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់ដឹងថាទៅយើងត្រូវទៅយក link ហ្នឹងនៅកន្លែងណាបងប្អូនទាំងអស់គ្នាកំពុងតាមដានទស្សនាវីដេអូរបស់ខ្ញុំបងប្អូននឹងឃើញសញ្ញាព្រួយនេះមួយបន្ទាប់ទៅបងប្អូនចុចលើសញ្ញាព្រួយនេះមកហើយបងប្អូននឹងឃើញហើយខ្ញុំនឹងសរសេរថារបៀបនៃការចុះឈ្មោះឬក៏ដំឡើងជាមួយ browser Cryptotab ឬក៏ link ដើម្បីធ្វើការចុះឈ្មោះចំទៅបាទអញ្ចឹងបន្ទាប់ពីហ្នឹងមកបងប្អូនក៏ចុចលើ link មកគឺវានឹងនាំបងប្អូនទាំងគ្នាចូលទៅដល់វីដេអូដែលបង្ហាញបងប្អូនទាំងគ្នាពីរបៀបនៃការចុះឈ្មោះតែម្ដងបាទអញ្ចឹងចំពោះ browser នេះគឺវាល្អបាទ browser នេះគឺវាល្អហើយលក្ខណៈនៃការប្រើប្រាស់របស់វាគឺវាដូចគ្នាជាមួយនឹង browser ច្រំ internet និង Firefox ដែរយើងអាចបើក YouTube Facebook ឬក៏យើងអាចបើក website ផ្សេងៗហើយលក្ខណៈពិសេសរបស់វាតែម្ដងគឺយើងអាច mining ឬក៏យើងអាចរកលុយមកវិញដែលលុយនៅក្នុង browser នេះគឺជាលុយដែលយើងគិតជា Bitcoin ណាបាទអញ្ចឹងគឺលុយ Bitcoin នៅក្នុងសម័យបច្ចុប្បន្ននេះគឺថ្លៃមែនទែនគឺ1 Bitcoin គឺស្មើរហូតដល់$30,000ជាងបាទខ្ញុំសូមទៅគុណចែកឲ្យបងប្អូនមួយទីសិនបាទអញ្ចឹងលុយ Bitcoin គឺវាថ្លៃមែនទែនបាទអញ្ចឹងបងប្អូនចូលមកឡើង Google បងប្អូនក៏វាយមកបងប្អូនដាក់BTC to US មកមានន័យថាលុយ Bitcoin ទៅជាលុយដុល្លារណាបាទអញ្ចឹងបងប្អូននឹងឃើញហើយគឺ1 Bitcoin អញ្ចឹងតែ1 Bitcoin តែប៉ុណ្ណោះគឺស្មើរហូតដល់$34,401ហើយលុយ Bitcoin ហ្នឹងគឺវាឡើងចុះបាទវាឡើងចុះអត់ទៀងទាត់ទេបើសិនបើយើងថ្ងៃខ្លះទៅបើវាឡើងមានថាយើងចំណេញជាមួយវាហើយ browser នេះគឺនៅពេលយើងប្រើប្រាស់វាគឺវានឹង mining ជាលុយ Bitcoin មកឲ្យយើងវិញបាទអញ្ចឹងសម្រាប់បងប្អូនទាំងគ្នាដែលបានធ្លាប់មើលវីដេអូរបស់ខ្ញុំពីរបៀបនៃការចុះឈ្មោះបងប្អូនប្រកាសជាដឹងខ្លះៗហើយពីវិធីនៃការរកលុយជាមួយវាហើយសម្រាប់វីដេអូថ្ងៃនេះគឺខ្ញុំនឹងមកនិយាយលម្អិតតែម្ដងដើម្បីបងប្អូនទាំងអស់គ្នាជ្រាបកាន់តែច្បាស់ពាក់ព័ន្ធជាមួយនឹងការរកលុយនៅលើ browser មួយនេះបាទឥឡូវយើងក៏មកខាត់ពេលយូរយើងចូលទៅដល់ក្នុង browser នេះតែម្ដងចាំបងប្អូនគ្រាន់ចុចលើវាមកសម្រាប់បងប្អូនដែលដំឡើងវារួចហើយគឺអត់អីពិបាកទេបាទអញ្ចឹងនៅពេលបងប្អូនចុចមកវាដំបូងគឺវាអត់ទាន់បង្ហាញទម្រង់បែបនេះទេគឺវាបង្ហាញជាមួយទម្រង់បែបនេះសិនបាទចាំមកដល់កន្លែងនេះគឺបងប្អូនទាំងគ្នាយើងក៏ចុចទៅលើពាក្យថា Cryptotab Dashboard នេះមកគឺវានឹងនាំយើងចូលទៅដល់ក្នុង Dashboard ឬក៏ទំព័រដើមនៃ browser នេះហើយបាទចាំមកដល់កន្លែងនេះគឺខ្ញុំសូមបង្ហាញជាទឹកប្រាក់ដែលខ្ញុំរកបានពីវាសិនបាទអញ្ចឹងសូមបញ្ជាក់បងប្អូនថា1 Bitcoin គឺស្មើនឹងលេខ1ខ្ទង់ខាងមុខនេះអញ្ចឹងបើយើងរកបាន1 Bitcoin ខាងមុខនោះគឺស្មើនឹងទឹកប្រាក់ចំនួន$34,000ជាងដូចខ្ញុំបានបង្ហាញបងប្អូនអញ្ចឹងតែប្រហែលជាយើងមិនអាចរកទៅដល់ឡងពេកទេព្រោះថា browser នេះគឺតាមដែលខ្ញុំធ្លាប់ដឹងមកគឺរយៈពេល5-6 ខែគឺយើងអាចរកបានជាមួយវាប្រហែលជាខ្ទង់$40ទៅ$50មួយឆ្នាំយើងអាចរកខ្ទង់បានប្រហែលជា$80ទៅ$100ដែរជាមួយវាព្រោះថាតាមរយៈការ mining របស់យើងតិចទៅច្រើនតាមរយៈយើងចូលមកលេងជាមួយវាតិចទៅច្រើនតែប៉ុណ្ណោះបាទចឹងបងប្អូនឃើញហើយ browser នេះគឺខ្ញុំទើបតែ mining ជាមួយវាបានកតុយនេះបាន579ទេហើយលុយយើងអាចមើលខាងលើនេះបានគេដាក់ថា your balance បាទគេគិតជាទឹកប្រាក់ដុល្លារយើងផ្ទាល់តែម្ដងគឺកតុយប៉ុណ្ណឹងគឺស្មើនឹង20សេនបាទហើយនៅពេលឡាយកតុយហ្នឹងគឺបានគ្រប់ចំនួន4ខ្ទង់ខាងមុខនេះគឺស្មើនឹង1000ណាកតុយស្មើនឹង1000គឺយើងអាចដកលុយបានហើយអញ្ចឹង1000ហ្នឹងវាស្មើប្រហែលជា40សេនអញ្ចឹងបងប្អូនអាចដកលុយបានពីវាហើយលុយហ្នឹងគឺវាឡើងចុះតាមអត្រាប្តូរប្រាក់របស់លុយ Bitcoin ដែរហើយសម្រាប់បងប្អូនទាំងអស់គ្នាដែលចាប់អារម្មណ៍ណាបងប្អូនជាពិសេសបងប្អូនទាំងអស់គ្នាដែលធ្វើការវិនិយោគជាមួយ website ផ្សេងៗខ្ញុំគិតថាខ្ញុំសូមណែនាំបងប្អូននេះចូលមកលេងនៅក្នុង browser នេះវិញព្រោះថា browser នេះវាដូចជា browser ច្រំដូចគ្នាអញ្ចឹងយើងអាចដូរវាទៅជា desktop site ដល់បងប្អូនអរគ្នាគ្រាន់ចូលមកដល់សញ្ញាត្រេក3ខាងលើនេះបងប្អូនចុចលើវាមកបងប្អូននឹងឃើញហើយយើងអាចដូរទម្រង់ទៅជា desktop site បានដូចគ្នាអញ្ចឹងបងប្អូននឹងឃើញហើយអញ្ចឹងបងប្អូនអរគ្នាអាចចូលមកលេងនៅកន្លែងហ្នឹងមកហើយសម្រាប់បងប្អូនដែលចង់វិនិយោគ website បងប្អូនចូលវិនិយោគលើហ្នឹងក៏បានដែរបងប្អូនគ្រាន់ចូលមកសញ្ញាលេខបូកនេះបងប្អូនចុចសញ្ញាលេខបូកមកបងប្អូននឹងឃើញបងប្អូនវាយពាក្យខាងលើនេះមកបងប្អូនឧទាហរណ៍ថាយើងចង់លេងជាមួយនឹង PTC Saga បងប្អូនវាយ PTC Saga មកអញ្ចឹងដោយសារខ្ញុំវាយហើយបងប្អូនឃើញអញ្ចឹងយើងគ្រាន់ចុច PTC Saga មកគឺវានាំយើងចូលទៅដល់ក្នុងទម្រង់នៃ website នេះតែម្ដងអញ្ចឹងយើងអាចធ្វើការវិនិយោគលើជាមួយ website នៅលើ browser នេះបានដូចជាមួយការវិនិយោគលើ browser ច្រំឬក៏ Firefox ជាដើម
បាទចឹងគឺដូចគ្នាតែគ្រាន់ថាលក្ខណៈពិសេសដែលយើងលេងជាមួយ browser Cryptotab នេះគឺយើងអាច mining ដែលលុយដែលយើង mining បានមកនោះគឺជាលុយដែលយើងគិតជា Bitcoin បាទចឹងបើសិនជា ហែងរបស់យើងណាបាទលុយ Bitcoin មានកាន់តែបន្តឡើងថ្លៃខ្លាំងទៅបើសិនបើយើងរកបានយើងច្រើនគួរសមដែរអញ្ចឹងវាមានន័យថាដូចយើងមានភាគហ៊ុនមួយនៅក្នុងក្រុមហ៊ុន Bitcoin នេះបាទនេះគ្រាន់តែជាការគិតរបស់ខ្ញុំទេហើយបងប្អូនអាចសាកស្វែងយល់លើខ្លួនឯងហើយបងប្អូនអាចចូលមកលេង YouTube លេងនៅក្នុងដូចគ្នាបងប្អូនចូលកន្លែងសញ្ញា search បានសញ្ញាលេខបូកបានបងប្អូនចូលកន្លែង search មកបងប្អូន search ថា YouTube មកក៏វានាំយើងចូលក្នុង YouTube ដូចគ្នាអញ្ចឹងបងប្អូនអាចចូលទៅស្ដាប់ចម្រៀងស្ដាប់បងប្អូនអាចមើលរឿងមើលក្នុង YouTube ដូចគ្នាអញ្ចឹងបងប្អូនឃើញហើយវាលោត YouTube បងប្អូនគ្រាន់តែចុចលើ YouTube ហ្នឹងមកគឺវានាំយើងចូលមកកន្លែងនេះបន្តមកទៀតបងប្អូនចុចទៅលើ YouTube ហ្នឹងមកបងប្អូននឹងឃើញហើយគឺវានាំយើងចូលមកដល់ក្នុងទម្រង់នៃ YouTube តែម្ដងបងប្អូនអាចមើល YouTube បងប្អូនអាចស្ដាប់ចម្រៀងហើយការ mining គឺវានៅតែបន្ត mining អញ្ចឹងមានន័យថាយើងស្ដាប់ចម្រៀងផងយើងអាចរកលុយបានផងយើងមើលវីដេអូរឿងផ្សេងផងយើងអាចរកលុយបានផងបាទអញ្ចឹងបន្ទាប់ពីបងប្អូនចង់ជប់មើលបងប្អូនអាចចូលមកកន្លែងនេះមកបាទបងប្អូនឃើញសញ្ញាអក្សរ C នេះបងប្អូនចុចកន្លែងអក្សរ C មកវានាំយើងចូលមកដល់ទម្រង់បែបនេះអញ្ចឹងបន្តទៀតយើងចុចកន្លែងពាក្យថា Cryptotab Dashboard មកវានាំយើងចូលមកដល់ក្នុងទម្រង់ Dashboard នៃ browser នេះហើយហើយចំនួន1000ខាងក្រោយនេះគឺយើងអាចដកលុយបានអញ្ចឹងនៅពេលដែលយើងគ្រប់1000ហើយគឺស្មើ40សេនណាសិនបងប្អូនអរនេះចង់ដកលុយបងប្អូនអាចចុចកន្លែងនេះ withdraw BTC នេះមកគឺវានឹងបង្ហាញបងប្អូនជាមួយទម្រង់បែបនេះអញ្ចឹងសម្រាប់អ្នកដែលគាត់ទៅចុះឈ្មោះដំបូងណាគឺវាអត់បង្ហាញតែនេះភ្លាមទេគឺវាទាមទារបងប្អូនចូលទៅធ្វើការ confirm ជាមួយ email របស់យើងជាមុនសិនអញ្ចឹងចំពោះការចុះឈ្មោះជាមួយ website នេះគឺទាមទារយើង confirm ជាមួយ email ហើយសម្រាប់បងប្អូនគ្នាដែលអត់ទាន់ដឹងទេបងប្អូនចូលទៅមើលពីរបៀបនៃការចុះឈ្មោះក្នុងដំឡើង browser នេះមកលើទូរស័ព្ទដៃរបស់យើងទៅបងប្អូននឹងដឹងហើយបាទគឺខ្ញុំរៀបរាប់លម្អិតតែម្ដងនៅក្នុងវីដេអូនោះបាទអញ្ចឹងកន្លែងនេះបងប្អូនគាត់ចុចលើពាក្យថា got it មកសម្រាប់បងប្អូនអរគ្នាដែលបានដំឡើងហើយបងចុចលើពាក្យថា got it មកគឺវានឹងនាំបងប្អូនចូលមកដល់ទម្រង់នៃការដកលុយអញ្ចឹងគេដាក់ថា you do not have enough BTC គឺមានន័យថាminimum amount is 000ទៅបងប្អូនរាប់មក04ដងហើយគេដាក់លេខ1អញ្ចឹងអាកតុយនេះគឺស្មើនឹង1000បាទ0ហើយ0.04ដងហើយ1000ទៅយើងអាចដកលុយបានអញ្ចឹងខ្ញុំគុណរួចហើយគឺអាកតុយ1ចុងក្រោយនេះបន្ទាប់ពី0.04ដងហើយដល់លេខ1ហ្នឹងគឺវាស្មើនឹង40សេនអញ្ចឹងបងប្អូនចង់ដកលុយក៏បានឬក៏បងប្អូនចង់ទុកវាសិនក៏បានដែរវាមិនជាអត់ទៅណាទេព្រោះ browser នេះគឺវាដើរបានរាប់ឆ្នាំវាអត់ទៅណាទេប្រភេទពួក browser គឺវាមិនងាយខូចមិនងាយ scam ទេបាទវាដូច browser ច្រំដើមទៅច្រំដើរមកជិតប្រហែលជា20ឆ្នាំហើយក៏វាអត់ទាន់ខូចដែរអញ្ចឹង browser Cryptotab នេះដូចច្រំដូច Firefox ដូចគ្នាអញ្ចឹងវាអត់មានខូចដូចជា website ផ្សេងៗទេបាទវាមិនងាយខូចតែម្ដងខ្ញុំហ៊ានអះអាងឲ្យបងប្អូនបាទឥឡូវខ្ញុំនឹងមកនិយាយពីរបៀបនៃការរកលុយជាមួយវាបាទអញ្ចឹងនៅពេលបងប្អូនចូលមកដល់កន្លែងហ្នឹង dashboard វាដំបូងបងប្អូននឹងឃើញគេដាក់ពាក្យថា enable mining អញ្ចឹងរៀងរាល់2ម៉ោងម្ដងគឺបងប្អូនអស់នេះត្រូវចូលមកចុចកន្លែងហ្នឹងដើម្បីឲ្យវា mining ឲ្យយើងណាបើបងប្អូនអស់នេះអត់ចុច mining ហ្នឹងទេគឺវាអត់ធ្វើការរកលុយឲ្យយើងទេទោះជាបងប្អូនចូលមកចូលមកមើលវីដេអូឲ្យក៏ដោយក៏វាអត់ឡើងលុយដែរអញ្ចឹងបងប្អូនពេលយើងចូលមកដល់ dashboard ដំបូងបងប្អូនត្រូវចុចឡើងពាក្យថា enable mining មកបងប្អូននឹងឃើញហើយបងប្អូននឹងឃើញលុយខាងលើនេះគឺវានឹងរត់បាទវានឹងធ្វើការ mining ឲ្យយើងណាអញ្ចឹងបងប្អូនអរគ្នាដែលធ្លាប់វិនិយោគជាមួយ website ខ្លះដូចជា website ដាក់ខ្វាញ់ពីដើមហ្នឹងទៅបងប្អូនក៏จะដឹងហើយថាអា website ដែល mining ហ្នឹងតោះយើងចូលមកចុចវាទៅវាបង្កើនកម្លាំង mining និងរកលុយឲ្យយើងអញ្ចឹង browser នេះក៏ដូចគ្នាអញ្ចឹងបាទយើងអាចចូលមកចុចដៃ enable mining មកទើបវាបង្កើនការរកលុយឲ្យយើងហើយ browser នេះទៀតវាមានថ្ងៃពិសេសរបស់វាគឺឧទាហរណ៍ថាថ្ងៃនេះអញ្ចឹងគេផ្ដល់កាដូខ្ញុំគឺគុណនឹង2ជាទូទៅគឺគុណនឹង1ទេដើម្បីបានគុណនឹង2តើយើងដាក់លុយណាអញ្ចឹងបងប្អូនចុចកន្លែងគុណនឹង2មកបងប្អូននឹងឃើញកន្លែងដាក់លុយហើយនេះបងប្អូនចូលកន្លែងពាក្យថា unlock more boost នេះមកបងប្អូននឹងឃើញហើយដើម្បីឲ្យវាគុណនឹង2គុណនឹង5គុណនឹង10តើយើងដាក់លុយណាតើយើងដាក់លុយចាប់ពីប្រចាំខែទៅក្នុងមួយខែគឺ$17.99ហ្នឹងទៅហើយសម្រាប់យើងដាក់ច្រើនខែถ้าយើងចង់ដាក់12ខែខាងលើនេះគឺជាខែណាបងប្អូនចង់ដាក់3ខែ6ខែគឺវាបញ្ចុះតម្លៃតាមហ្នឹងទៅហើយគុណនឹង2បើយើងចង់ដាក់12ខែគឺដូចជាអស់$20បាទអញ្ចឹងនេះគឺជាកន្លែងដែលយើងត្រូវចូលមកធ្វើការដាក់លុយណាហើយបងប្អូនចង់ដាក់លុយបង្កើនល្បឿន mining ក៏បានបងប្អូនចង់រក free ក៏បានដែរ website នេះ browser នេះគឺវាមិនទាមទារថាតតែយើងដាក់លុយទើបវាឲ្យលុយយើងទេបងប្អូនចង់រក free ក៏បានដែរនេះខ្ញុំរក free បាន20សេនហើយ
dương nè được lôi tam online như trên xóm tới và dương xóm thành đòn tới là về những bạn lôi trở tới những ai giờ tôi dùng website thành tiết thì ai lôi ở dưới càng là cả giống như một chạm bóng ôn xa tiết ca được lôi chỉ mùi vía cái to tại bóng ôn là cái bóng ôn là khơi màu này cứ máu cứ lỡ sau mà máu 27 tỷ trắng riêng ro pi máu cứ bóng ôn thời cho một chút mining về đòn và bóng ôn ở chút mining thế cứ lôi việc làng thì bà trong cứ lôi làng thì trắng to tại pi máu bóng ôn cho một chút đó tập lôi về làng là trong một chạm bóng ôn này bán toàn đi và chẳng lại nick cứ chuyện điện ca độ lối chỉ mùi website xong tốt browser Cryptotab Browser bạn chẳng chụp ca lôi chỉ mùi ví cứ mình tập năng tế hay bóng ôn khác có đăng có tha ở mấy cái lôi cọ làng chẳng bà lôi cọ láng từ xa thì có cho một chút mining lại đi và có chút enable mining tới cái lôi làng thì tôi chỉ bóng ôn cho mà mơ cho mà bị dột mùi browser nên cái đó còn lôi làng là chẳng to tập pi màu tôi thì dương mà mơ vì tao dương ở trên lưới browser nắng rồi có dương ở cho không YouTube vậy cái này bóng ôn cho mà mining lại ní hết á cứ lôi về làng được nền chẳng trong pi máu mining đó lôi bỏ dương viên là này và trên chụp video này cứ mình người chán thế hay là bóng ôn ở ní đại miền trung ngào lại xem bẹt pon chấm môi năng là browser Cryptotab này ai comment xuống trong hàng cao video rồi có ai chạm trong toa tam dạng Facebook page để trong đại link chun bóng ôn ở hàng cao video toa tam đó aiก็ส่งออกคุณเอาตัวน้องที่มาจำหน่ายไปดำเนินไลฟ์ตามด้านตัวสนามวิดีโอบอกย้ำทางไปดามโหดดอกจอบเอาสำหรับบางคนในจองบ้านวิดีโอกลายพิจารณาบอกย้ำสมตาจุดไลค์ subscribe หนึ่งจุดอย่าลืมกดดังทำให้ตัววิดีโอกลายพิจารณาบอกย้ำมาส่งออกคุณส่งกรุ๊ปลี